ជំរាបសួរលោកស្រីនាងកញ្ញាដែលកំពុងបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបយោដែលផ្សាយចេញពីរាជធានីភ្នំពេញនិងព្រៃកង់ 105.5 មួយរយពីចុចត្រាំផ្សាយបន្តទៅកាន់ខេត្តប្រសិទ្ធនុនិងប៉ែតសិបប្រាំបីFM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍ទៅកាន់ប្រិយមិត្តដែលកំពុងស្ដាប់តាមរយៈគេហទំព័រវិទ្យុបយោផងដែរលោកស្រីនាងកញ្ញាត្រឡប់មកជួបជាមួ
ដែលមានជាមុនសិនមន្ត្រីរដ្ឋាភិបាលប្រតិកម្មនិងរបាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សករណីឃាតកម្មលើលោកកែមលីលោកជុំសុនទ្រីវិញថាក្រសួងការបរទេសកំពុងធ្វើកំណែទម្រង់ ទីបំផុតតឡាកាសម្រេចដោះលែងលោកដិនពុទ្ធីនៅឲ្យនៅក្រៅខុំបណ្ដោះអាសន្នមុនចាប់អាណត្តិលោកអូបាម៉ាធ្វើឲ្យលោកអនុប្រធានាធិបតីរំភើបឡើងត្រកទឹកភ្នែកគ្រប់ប្រកែកបាញ់មកធ្លាក់នៅមូលដ្ឋានទ័ពអាកាសេរីសង្ស័យថារបស់អ៊ីស្រាអែលព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VAYO ករណីឃាតកម្មបាញ់សម្លាប់លោកកែមលីកាលពីខែកក្កដាឆ្នាំ2016កន្លងទៅនៅតែត្រូវបានមហាជននិងក្រុមគ្រួសារយល់ឃើញថាមានអាថ៌កំបាំងនិងមន្ទិលសង្ស័យនៅពីក្រោយចេញណាអង្គការឃ្លាំមើលសិទ្ធិមនុស្សនៅអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch នៅថ្ងៃទី12ខែមករាបានចេញរបាយការណ៍មួយបង្ហាញថាមន្ត្រីរដ្ឋាភិបាលព្យាយាមទម្លាក់កំហុសលើគណៈបក្សសង្គ្រោះជាតិក្នុងករណីឃាតកម្មលើលោកកែមលីនេះភ្លាមៗក្រោយមានការចេញរបា
ដែលត្រូវបានចេញផ្សាយដោយកាសែតខេមបូឌីដេលីបានបញ្ជាក់ថាមន្ត្រីរដ្ឋាភិបាលបានប៉ុនប៉ងឆ្លើយដាក់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក្នុងករណីឃាតកម្មលោកកែមលីអ្នកវិភាគបញ្ហាសង្គមនិងនយោបាយដល់ល្បីនៅកម្ពុជារបាយការណ៍ដដែលបានអះអាងបន្តថាខ្លួនមានភស្តុតាងបញ្ជាក់ថាមន្ត្រីគណៈបកប្រជាជនកម្ពុជាបានប៉ុនប៉ងទម្លាក់កំហុសឃាតកម្មលោកកែមលីមកលើថ្នាក់ដឹកនាំគណៈបកប្រឆាំង ខណៈដែលមជ្ឈដ្ឋានទូតជឿថារដ្ឋាភិបាលជាអ្នកនៅពីក្រោយខ្នងក្នុងករណីនេះជំវិញនឹងបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានថ្លែងប្រាប់វិទ្យុវិយោធារបាយការណ៍ដែលចេញដោយអង្គការឃ្លាំមើលសិទ្ធិមនុស្សនោះគ្រាន់តែចង់បំផុសបំផុលញុះញង់បំផ្លាញសេចក្តីសុខរបស់ប្រជាពលរដ្ឋកម្ពុជាប៉ុណ្ណោះនឹងថារដ្ឋាភិបាលមិនយកចិត្តទុកដាក់នឹងរបាយការណ៍របស់អង្គការនេះទេអ្នកនាំពាក្យរូបនេះបានប្រតិកម្
ដោយរហូតមកដល់ពេលនេះមានរយៈពេលជាងកន្លះឆ្នាំហើយដែលសំណុំរឿងឃាតកម្មបាញ់សម្លាប់លោកកែមលីនៅកណ្ដាលក្រុងភ្នំពេញមិនទាន់រកឃើញអ្នកពាក់ព័ន្ធឬអ្នកនៅពីក្រោយខ្នងក្រៅពីជនឈ្មោះជួបសម្លាប់ដែលកំពុងជាប់ឃុំនៅពន្ធនាគារសូមរំលឹកថាលោកកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅក្នុងស្តាម៉ាតការ៉ាសាំងកាតិចស្តុកបូកូ នៅក្នុងរូបវិញ្ញាណខណ្ឌរបស់លោកកែមលីនៅខេត្តតាកែវកាលពីពេលថ្មីៗនេះលោកកឹមសុខៈអនុប្រធានគណៈបក្សសង្គ្រោះជាតិបានសន្យាស្វែងរកយុត្តិធម៌ជូនលោកកែមលីដែលត្រូវឃាតករបាញ់សម្លាប់កាលពីខែកក្កដាឆ្នាំ2016កន្លងទៅការប្តេជ្ញារបស់លោកកឹមសុខៈនេះគឺត្រូវបានប្រធានគណៈបក្សសម្បុកឃុំសង្គមប្រជាធិបតេយ្យគឺលោកមមសំណងដូចំអកថាលោកកឹមសុខៈជាមន់ស្ងោដែលគេចងដៃចងជើងនិងបិទមាត់រក តែជួយខ្លួនឯងមិនបានផងកុំថាឡើយរោគយុតិធធឲ្យលោកកែមលីហើយតែជាទៅថាខ្ញុំហៅថាមន់ស្កោជាតិរ៉ាជាតិរ៉ាចាស់ក៏តាក់ពូនេះមិនគាត់ស្នោរួចគាត់ទៅក្នុងបន្ទប់បីបាយបួនបងឡើងគាត់ជាតអស់ជាណហើយឥឡូវទៅមន់ស្កោមកយកទៅកុំថាស្នោតែមក
ការចំអកចំចំឲ្យអនុប្រធានគណៈបកសង្គ្រោះជាតិបែបនេះគឺធ្វើឡើងនៅក្នុងឱកាសដែលលោកមុំសំណងដូចជួបសំណេះសំណាលជាមួយអ្នកគាំទ្ររបស់លោកនៅក្នុងភូមិប្រៃផ្កំកខុំប្រៃផ្កំស្រុកអង្គបរិខេត្តតាកែវកាលពីថ្ងៃទី10ខែមករា ងារមកនិយាយអំពីការធ្វើកំណែតម្រង់របស់ក្រសួងការបរទេសក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានរៀបចំកែសម្រួលប្រព័ន្ធការងាររបស់ខ្លួនជាថ្មីដោយក្នុងនោះគឺមានឯកអគ្គរដ្ឋទូតចំនួន7នាក់ត្រូវបានតែងតាំងនិងផ្លាស់ប្តូរព្រមទាំងរៀបចំមុខងារមួយចំនួនកែសម្រួលនេះគឺត្រូវបានលោកជុំសុនធរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាអះអាងថាគឺជាការធ្វើកំណែតម្រង់របស់ក្រសួងដើម្បីឲ្យស្របតាមការវិវត្តថ្មីរបស់សកលលោក ចំណែកឯកអគ្គរដ្ឋទូតវិញគឺលោកថាក្រសួងបានបង្កើតគណៈកម្មការមួយសម្រាប់វិដំឡៃការងារប្រចាំឆ្នាំផងដែរលោកលោកស្រីនិងកញ្ញាបានជ្រាបជុំវិញការធ្វើកំណែតម្រង់របស់ក្រសួងការបរទេសនេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតដែលមានកិច្ចសម្ភាសន៍រវាងគុនសម្បូនិងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ បន្តមកស្ដាប់ពីការលើកឡើងរបស់លោកស៊ុនចាន់ថុលវិញម្ដងលោកទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលដែលជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាកាលពីពេលថ្មីៗនេះគឺបានចុះត្រួតពិនិត្យស្ថានភាពផ្លូវលេខ 73ផ្លូវជាតិលេខ 7និងផ្លូវជាតិលេខ 8ក្នុងពេលចុះពិនិត្យស្ថានភាពផ្លូវដែលមានការជីកមើលកម្រាស់កៅស៊ូដែលបានចាក់ផងនោះគឺលោកស៊ុនចាន់ថុលបានស្ដីបន្ទោសចំពោះក្រុមហ៊ុនសាងសង់ផ្លូវរបស់ចិនថា
ខ្ញុំសូមអគុណគឹមចន្ទចាដែលបានរៀបចំប្រសាសន៍លោកស៊ុនចន្ទថុលអំបញ្ញមិញ ត្រឡប់ទៅតាមដានអំពីព្រឹត្តិការណ៍កើតឡើងនៅខេត្តបន្ទាយមានជ័យឥឡូវវិញលោកស៊ុនបវរដែលជាអភិបាលខេត្តបន្ទាយមានជ័យបានជូនដំណឹងដល់អាជ្ញាធរនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតបញ្ឈប់ការយកលើកម្រៃលក់លិខិតអនុញ្ញាតបណ្ដោះអាសន្នចេញចូលផ្សាររងគ្លឿប្រទេសថៃពីប្រជាពលរដ្ឋទូទៅនេះបើយោងតាមលិខិតរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យចុះថ្ងៃទី12ខែមករាការជូនដំណឹងនេះគឺធ្វើឡើងតាមការណែនាំរបស់
ដែលបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានការបញ្ញត្តិបណ្ដោះអាសន្នតម្លៃ1000រៀលអាស្មើនឹងដប់បាតចំពោះប្រជាពលរដ្ឋខ្មែរទូទៅដែលឆ្លងកាត់ចេញចូលផ្សាររងគ្រោះប្រទេសថៃចាប់ពីថ្ងៃជូនដំណឹងតទៅព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិ VAYO FM ទោះបីលំបាកយ៉ាងណាក៏ដោយក៏លោកតាស៊ុនសានដែលបានទទួលពានរង្វាន់ផ្នែកប្រកួតប្រជែងចាប៉ីដងវែងកាលពីឆ្នាំ2002មិនដាសុំទានគេនោះទេលោកតានៅតែព្យាយាមរស់នៅដោយពឹងផ្អែកទៅលើសមត្ថភាពដែលខ្លួនមានលោកតាមិនចង់បានអ្វីនោះទេគ្រាន់តែចង់ជួយថែរក្សាមរតកដូនតាមួយនេះឲ្យបានឋិតថេរគង់វង្សដល់កូនខ្មែរជំនាន់ក្រោយនោះគឺចាប៉ីដងវែងសូមបញ្ជាក់ស្ដាប់អត្ថបទមួយនេះដែលរៀបចំជូនដោយថាចន្ទធី Lúc ta
ចំពោះលោកតាសុនសានសិល្បករចាប៉ីដងវែងដែលធ្លាប់ទទួលបានជាលិខិតលិពីផ្នែកចាប៉ីដងវែងទូតាមប្រទេសនាឆ្នាំ2007បានប្រាប់ដល់វិទ្យុយោតាមទូរស័ព្ទនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2017ថាបច្ចុប្បន្នជីវភាពគ្រួសាររបស់លោកតាកំពុងតែជួបប្រទះនូវភាពខ្វះខាតបន្ទាប់ពីលោកតាបានធ្លាក់ខ្លួនឈឺមក លោកតាសុនសានបាទនឹងបន្ថែមទៀតថាលោកតាមានវ័យ68ឆ្នាំមានសុខកំណើតនៅក្នុងខេត្តតាកែវហើយលោកតាក៏ជាកូនប្រសាររបស់លោកតាពុទ្ធដែរដែលជាសិល្បករចាប៉ីដងវែងដល់ល្បីឈ្មោះមួយរូបកាលពីជំនាន់ដើម បច្ចុប្បន្នលោកតារស់នៅបន្ទប់ជួលម្ដងមន្ទីរប៉ារ៉ាស៊ីនិងមានកូនប្រុសស្រីចំនួន6នាក់ដែលសុទ្ធតែមានជីវភាពលំបាកដូចគ្នា លោកតាបានអះអាងថាលោកចេះដឹងចាប៉ីជាង40ឆ្នាំមកហើយព្រោះលោកបានរៀនពីឪពុកក្មេកដែលជាសិល្បករផ្នែកចាប៉ីដងវែងលោកធ្លាប់បានឡើងបញ្ចេញសមត្ថភាពតាមទូរទស្សន៍មួយចំនួនដែរនៅកម្ពុជាប៉ុន្តែលោកមិនចង់បានអ្វីច្រើននោះទេគ្រាន់ចង់បានការស្នាក់នៅសមរម្យនឹងព្យាបាលជាងអាជាសះស្បើយព្រោះគាត់ចង់បន្តគ្រប់គ្រងនៅវប្បធម៌ខ្មែរកុំឲ្យបាត់បង់ទុកដល់កូនចៅជំនាន់ក្រោយ គូបញ្ជាក់ផងដែរថាចាប៉ីដងវែងត្រូវបានអង្គការយូណេស្កូសម្រេចបញ្ចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016នៅក្នុងកិច្ចប្រជុំមួយក្នុងទីក្រុងអាឌីសអាបេបានាប្រទេសអេស៊ូពី បន្តមកជាពីខ្សែភាពយន្តខ្មែរដែលផលិតដោយអ្នកដឹកនាំរឿងបរទេសអណូវិញគឺមុនដំបងខ្មែរក្រហមសម្លាប់ឪពុករបស់ខ្ញុំជាខ្សែភាពយន្តខ្មែរផលិតដោយតារាហូលីវូដអ្នកស្រីអេនជេលីណាជូលីនិងសម្ពោធដាក់បញ្ចាំងនៅទឹកដីខេត្តសៀមរាបនាថ្ងៃទី15ខែកុម្ភៈឆ្នាំ2017បើតាមការដឹងនៅលើគណនី Facebook របស់អ្នកស្រីជូលីបានបញ្ជាក់បន្ថែមថាខ្សែភាពយន្តដែលរំលេចនៅទិដ្ឋភាពនៅក្នុងរបបប៉ុលពតនិងជាអតីតកាលដ៏សែនឈឺចាប់របស់ខ្មែរនឹងដាក់បញ្ចាំងនៅទូទាំងពិភពលោកផងដែរតាមរយៈគេហទំព័រ ឈ្មោះNetflix នាថ្ងៃទី15ខែកញ្ញាឆ្នាំ2017គួរជម្រាបជូនថាខ្សែភាពយន្តមុនដំបងខ្មែរក្រហមសម្លាប់ឪពុករបស់ខ្ញុំត្រូវបានអ្នកដឹកនាំរឿងអេនជេលីណាជូលីនាំទស្សនដែនខ្មែរល្បីៗទៅផ្តិតយករូបភាពនៅឯខេត្តចំនួន2របស់កម្ពុជាទីមួយគឺខេត្តសៀមរាបនិងទី2គឺខេត្តបាត់ដំបងខ្សែភាពយន្តនេះត្រូវបានថតដោយផ្អែកទៅលើសៀវភៅនិយាយពីជីវិតក្មេងស្រីម្នាក់ដែលបានឆ្លងកាត់នៅក្នុងសម័យសង្គ្រាម លោកសេនីងកញ្ញាខ្ញុំសូមបន្តជម្រាបជូនព័ត៌មានជាតិសង្គមមួយទៀតនិយាយអំពីករណីលោកដិនពុទ្ធីសភាស៊ើបសួរស្លាកអត់តនៅថ្ងៃទី13ខែមករាបានសម្រេចដោះលែងលោកដិនពុទ្ធីប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្រៅឃុំបណ្ដោះអាសន្នលោកដិនពុទ្ធីត្រូវបានសាលាដំបងខេត្តបន្ទាយមានជ័យសម្រេចឃុំខ្លួនបណ្ដោះអាសន្នកាលពីថ្ងៃទី21ខែធ្នូក្រោមការចាត់ប្រកាន់ពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសសាវិសារីក
ក្រោយពីការសាទរចំពោះការសម្រេចរបស់សភាស៊ើបសួរសាលាឧត្តរសម្រេចដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នហើយបន្តពីបានបើកសាវនាការនៅថ្ងៃទី13ខែមករានេះនេះបើតាមការបញ្ជាក់ពីលោកកឹមសុជាតិមេធាវីការពារក្តីលោកដិនពុទ្ធីក្រោយពីការសាទរចំពោះការសម្រេចរបស់សភាស៊ើបសួរសាលាឧត្តរលោកមេធាវីកឹមសុជាតិក៏បានស្នើឲ្យមានការបំពេញកិច្ចមួយចំនួនទៀតផងដែរដល់ចៅក្រមស៊ើបសួរដូចជាការកោះហៅសួរតទល់និងការដាក់ភស្តុតាងបន្ថែមសម្រាប
ដែលបានធ្លាក់ខ្លួនឈឺមកហើយតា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 បានធ្លាក់ខ្លួនឈឺមកហើ
ในเรื่องอังกฤษในมุ่งยื่นสังคมนะครับว่าท่านอยู่ตลาดการก่อนชี้เยี่ยมเติมตัวต่างๆต่างๆตัวไอ้ควบคุมโจยชี้เยี่ยมเป็นพ่อตั้งสะใจให้สารเมียนขนมเรื่องโจยยังชื่อท่าก่อนนั่งนั่งตัวบ้านจะไปขอ សូមបញ្ជាក់ថាលោកដិនពុទ្ធីត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅតុលាការក្រោមការចោទប្រកាន់ថាបានបើករថយន្តបុកលោកឈៀតពិសិដ្ឋមន្ត្រីនគរបាលច្រកទ្វារអន្តរជាតិប៉ោយប៉ែតបណ្ដាលឲ្យរងរបួសធ្ងន់កាលពីថ្ងៃទី21ខែធ្នូឆ្នាំ2015នៅលើស្ពានក្បែរច្រកទ្វារអន្តរជាតិប៉ោយប៉ែតសំណុំរឿងក្តីនេះលោកដិនពុទ្ធីក៏ត្រូវបានប្រារព្ធអាជ្ញាសាលាដំបងខេត្តបន្ទាយមានជ័យចោទប្រកាន់ពីបទហិង្ស
ចំណែកឯការនាំចេញកៅស៊ូរបស់កម្ពុជាបើតាមទិន្នន័យពីអគ្គនាយកដ្ឋានកៅស៊ូកម្ពុជាបានបង្ហាញថាក្នុងឆ្នាំ 2016កន្លងទៅ កម្ពុជាបាននាំចេញចោលកៅស៊ូចំនួន100,000 ប្រាំពាន់២រយតោនទៅកាន់ទីផ្សារក្រៅប្រទេសដោយបានកើនឡើងដើម្បីក្បៀសសារសភាគរយបើធៀបកាលពីឆ្នាំ 2015ចិនសុជាតារីកាព័ត៌មាននេះមន្ត្រីជំនាញបានប្រាប់ពីភ្នាក់ងារសារព័ត៌មានកម្ពុជាថាការនាំចេញកៅស៊ូមានការកើនឡើងមែនក៏ប៉ុន្តែតម្លៃកៅស៊ូនាំចេញបានកើនឡើងតែបន្តិចបន្តួចប៉ុណ្ណោះនៅក្នុងអំឡុងពេលដល់ពីខែឆ្នាំ 2016ដោយសារស្ថានភាពតម្លៃកៅស៊ូនៅលើទីផ
ខណៈដែលដំណាំកៅស៊ូអាយផលការឡើងជាបន្តបន្ទាប់ក្នុងរង្វង់ពី3ម៉ឺនតោនទៅ5ម៉ឺនតោនបន្ថែមទៀតក្នុងមួយឆ្នាំមួយឆ្នាំលោកបានពន្យល់ថាកំណើនផលិតផលជ័រកៅស៊ូបច្ចុប្បន្នកំពុងផ្ដល់លទ្ធភាពកាន់តែច្រើនឡើងដល់ការផ្គត់ផ្គង់ជ័រកៅស៊ូសម្រាប់បម្រើក្នុងឧស្សាហកម្មកែច្នៃប្រសិនបើមានក្រុមហ៊ុនចង់វិនិយោគរោងចក្រកែច្នៃផលិតផលជាសម្បកយានយន្តនៅកម្ពុជាលោកថាតម្លៃកៅស៊ូលក់ចេញស
ដំណើរការសន្សំសន្សំជាបន្តបន្ទាប់គណៈមានក្តីរំពឹងថាសេដ្ឋកិច្ចពិភពលោកក៏ងើបឡើងវិញហើយបណ្ដាប្រទេសផលិតកៅស៊ូធំធំលើពិភពលោកនិងបន្ថយការផ្គត់ផ្គង់របស់ខ្លួនដំណ័យកៅស៊ូនាំចេញជាមធ្យមថ្លៃជាង 1,500 ប្រាំ 500 សាមសិប្រាំបួនដុល្លារក្នុងមួយតោនបើធៀបនឹងឆ្នាំ 2015ដែលតម្លៃជាមធ្យមមានចំនួន 1,536 ដុល្លារក្នុងមួយតោនគឺបានថយចុះ 26% ទន្ទឹមនឹងនេះផងដែរបញ្ហាសេដ្ឋកិច្ចពិភពលោកប្រមាណឆ្នាំកន្លងទៅបានធ្វើឲ្យឧស្សាហកម្មរថយន្តដែលប្រើប្រាស់ប្រហែលជា 70% នៃផលិតកម្មកៅស៊ូសរុបនោះបានថមថយ លោកសៃសូណាប្រធានមន្ត្រីកសិកម្មខេត្តរតនគិរីបានលើកឡើងថាជាក់ស្ដែងប្រជាកសិករដែលដាំកៅស៊ូនៅខេត្តរតនគិរីមានទឹកចិត្តសប្បាយរីករាយបន្ទាប់ពីដំណើរចុះកៅស៊ូមានហាងឆេងឡើងវិញដែលកៅស៊ូក្នុងមួយគីឡូក្រាមមានតម្លៃ2,000រៀលសូមបញ្ជាក់ថាកិច្ចប្រឹងប្រែងដំណើរឆ្នាំ2016កន្លងទៅនេះការដាំដុះកៅស៊ូនៅកម្ពុជាសម្រាប់បានប្រមាណ41.7%ហិកតាដែលក្នុងនោះកៅស៊ូឲ្យផលប្រមាណជាជាង 12,000ហិកតាតាមការប៉ាន់ប្រមាណផ្ទៃដីកៅស៊ូនៅកម្ពុជាអាចដាំបានយ៉ាងតិច50,000ហិកតាប៉ុណ្ណោះព្រោះដីដែលមានសក្តានុពលដាំកៅស៊ូគឺនៅមានកម្រិត ចង់អញ្ជើញបញ្ឈប់សកម្មភាពនៅលើកោះសេប៉ានិមិត្តក្នុងដែនសមុទ្រចិនខាងត្បូងនេះជាអ្វីដែលកាសែតចិនបានចុះផ្សាយឆ្លើយតបទៅលោករដ្ឋមន្ត្រីការបរទេសទើបតែងតាំងរបស់អាមេរិកពេញភេងរាយការណ៍ព័ត៌មាននេះបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកទើបតែងតាំងថ្មីលោករ៉ិច លោកធីលសិននិយាយថាលោកចង់ប្រាប់ទៅចិនឲ្យបញ្ឈប់សកម្មភាពនៅប្រជុំកោះចំនួនក្នុងសមុទ្រចិនខាងត្បូងលោកសង្កត់ធ្ងន់ថាចង់បញ្ជាក់ប្រាប់ចិនឲ្យច្បាស់នៅរឿងពីរយ៉ាងរឿងទី1ការសាងសង់កោះសប៉ានិមិត្តត្រូវតែបញ្ឈប់ហើយរឿងទី2ដំណើរការការងារនៅលើកោះទាំងនោះក៏មិនអនុញ្ញាតឲ្យធ្វើដែរសម្ដីនិយាយចេញដោយខ្លួនឯងជាម្ចាស់កម្មសិទ្ធិបែបនេះត្រូវចិនឆ្លើយតបភ្លាមៗទាំងក្តៅស្លឹកត្រចៀកតាមការច
ចំណុចណាមួយក៏ដោយដែលលោករដ្ឋមន្ត្រីថ្មីបាននិយាយពិតជាចង់ឲ្យមានសង្គ្រាមកើតឡើងហើយ លោក Tillerson គួរតែបង្កើនសមត្ថភាពនុយក្លេអ៊ែរប្រសិនបើចង់បង្ខំឲ្យប្រទេសមហាអំណាចនុយក្លេអ៊ែរដកខ្លួនចេញពីដែនដីរបស់គេ នេះជាការបញ្ជាក់បន្ថែមនៅក្នុងកាសែតដែលចុះផ្សាយចំពោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូកាងបានឆ្លើយតបដែលថាចិនមានសិទ្ធិគ្រប់គ្រាន់ធ្វើសកម្មភាពនៅទីនោះជាធម្មតាពីព្រោះថាជាដែនអធិបតេយ្យរបស់ចិនសូមបញ្ជាក់ថាដែនសមុទ្រចិនខាងត្បូងចិនកំពុងមានចំនួនជាមួយហ្វីលីពីនវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងតៃវ៉ាន់ចិនអះអាងស្ទើរទាំងស្រុងនៃដែនសមុទ្រចិនខាងត្បូងជាកម្មសិទ្ធិរបស់គេប៉ុន្តែប្រទ
ក្នុងនោះវៀតណាមនិងហ្វីលីពីនមានចំនួនជាមួយចិនខ្លាំងជាងគេដែនកោះសប៉ាណាមិតចំនួន7ដែលចិនសាងសង់លើថ្មប្រប្រាស់ទឹកនៅក្នុងសមុទ្រចិនខាងត្បូងក៏រងការរិះគន់យ៉ាងខ្លាំងដែរព្រោះមិនត្រឹមសង់កោះសប៉ាណាមិតចិននៅសង់មូលដ្ឋានយោធាលើកោះទៀតនេះបើតាមរូបភាពចាប់បានដោយផ្កាយរណបរហូតដល់បច្ចុប្បន្នស្ថានការណ៍នៅតែតឹងតែងមិនទាន់បញ្ចប់ឡើយព្រោះមកខាងទីមទាដែនកម្មសិទ្ធិរៀងៗខ្លួន រដ្ឋអញ្ញាពិសេសកូរ៉េខាងត្បូងបានរាយការណ៍ថាកំពុងពិភាក្សាគ្នាពីការចេញនៃការចាប់ខ្លួនអនុប្រធានក្រុមហ៊ុនសាំសុងពីបទពាក់ព័ន្ធនឹងរឿងអាស្រូវនយោបាយប្រធានាធិបតីប៉ាគុនហេអនុប្រធានក្រុមហ៊ុនអេឡិចត្រូនិកសាំសុងលោកលីជេយ៉ុងមិនបាននិយាយទៅកាន់អ្នកសារព័ត៌មានទេនៅពេលចាក់ចេញពីការិយាល័យរដ្ឋអញ្ញាពិសេសនៅព្រឹកថ្ងៃទី13ខែមករាលោកលីត្រូវបានសួរចម្លើយក្នុងរយៈពេល20ពីរម៉ោងបន្ទាប់ព
បន្តនិយាយអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅសហរដ្ឋអាមេរិកឯណោះវិញជារឿងមិនដឹកស្មានដល់សម្រាប់អនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจបៃដិនពេលជួបជាមួយលោកអូបាម៉ានៅស៊ីតាវីមានលោកអូបាម៉ាបានធ្វើឲ្យលោកโจរំភើបឡើងស្រុកទឹកភ្នែកនោះគឺលោកអូបាម៉ាបានប្រកល់វត្ថុដ៏មានតម្លៃជូនលោកបៃដិនបញ្ភេញរាយការណ៍ព័ត៌មាននេះ ប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ានឹងត្រូវចាប់អាណត្តិនៅថ្ងៃទី20ខែមករាឆ្នាំ2016នៅពេលប្រធានាធិបតីថ្មីលោកដូណាល់ត្រាំទើបជាប់ឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016សម្បត្តិចូលកាន់តំណែងពេលវេលាដែលលោកនៅជាប្រធានាធិបតីកាន់តែខ្លីលោកបារ៉ាអូបាម៉ាបានថ្លែងសុន្ទរកថាចុងក្រោយទៅកាន់ប្រជាជនអាមេរិកនៅក្នុងទីក្រុងឈីកាហ្គោកាលពីយប់ថ្ងៃទី10មករា សន្តរកថាចុងក្រោយទាំងរូបលោកផ្ទាល់និងអ្នកចូលរួមស្រាក់ទឹកភ្នែកបង្ហាញពីភាពអាឡោះអាល័យទៅវិញទៅមកនៅក្នុងនោះលោកបារ៉ាអូបាម៉ាបានលើកឡើងពីចំណុចសំខាន់សំខាន់ជាច្រើនដែលប្រជាជនអាមេរិកត្រូវតែធ្វើបន្តទៀតទោះបីជាគ្មានរូបលោកជាប្រធានាធិបតីជាពិសេសនោះគឺលោកបានស្នើឲ្យប្រជាជនអាមេរិកត្រូវតែការពារប្រជាធិបតេយ្យឲ្យបានរំលងបានតែ២ថ្ងៃនៅថ្ងៃទី12មករាលោកអូបាម៉ាបានជួបជាមួយលោកអនុប្រធានាធិបតីโจបៃដិ
ដែលបានប្រឹងប្រែងបំពេញកិច្ចការមិនមែនសម្រាប់តែសេដ្ឋវិមានប៉ុន្តែសម្រាប់ប្រជាជនអាមេរិកទាំងមូលនិងទូទាំងពិភពលោកនៅក្នុងនោះលោកក៏បានបំពាក់មេដាយប្រធានាធិបតីនៃសេរីភាពដល់លោកโจไบเดนផងដែរធ្វើឲ្យលោកโจរំភើបឡើងស្រក់ទឹកភ្នែកព្រោះមិននឹកស្មានថាមានពិធីនេះហើយក៏មិននឹកស្មានថាលោកទទួលបានគ្រឿងអេសរិយយសនេះដែរលោកโจไบเดนវ័យ72ឆ្នាំក្រោយលោកអូបាម៉ាបំពាក់មេដាយជូនលោកបានថ្លែងទៅកាន់អ្នកចូលរួមថា ខ្ញុំមិនបានដឹងតម្រុយមន្តីខ្ញុំបានទទួលគ្រឿងមានតម្លៃច្រើនណាស់ដែលខ្ញុំមិនសមនឹងទទួលបានចំពោះមេដាយប្រធានាធិបតីនៃសេរីភាពនេះខ្ញុំពិតជាអរគុណលោកបារ៉ាអូបាម៉ាខ្លាំងណាស់ហើយក៏អរគុណជាពន់ពេកដល់អ្នកចូលរួមសូមបញ្ជាក់ថាលោកបារ៉ាអូបាម៉ានិងលោកโจไบเดนបានក្លាយជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នានៅក្នុងពេលបំពេញភារកិច្ចក្នុងសេតាវិមានលោកโจไบเดนជាសមាជិកព្រឹទ្ធសភាមកពីរដ្ឋដេឡាវ៉ែរ
ទីក្រុងដាម៉ាស់ប្រទេសស៊ីរីនៅពាក់កណ្ដាលយប់ឆ្លងចូលថ្ងៃទី13មករានេះបើតាមសេចក្តីរាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកទូរទស្សន៍រដ្ឋស៊ីរីបានរាយការណ៍ថាការបំផ្ទុះបានកើតឡើងជាច្រើនដងនៅជុំវិញមូលដ្ឋានទ័ពអាកាសហើយអាចជាការបាញ់របស់អ៊ីស្រាអែល តែយ៉ាងណាមិញព័ត៌មានច្បាស់ការនៅរងចាំការស៊ើបអង្កេតបន្តទៀតក៏មិនទាន់សំទោសហើយក៏មិនទាន់មានការបញ្ជាក់ដែរថាបង្កឲ្យមានការខូចខាតឬអត់សូមរំលឹកថាតំបន់នៅជុំវិញមូលដ្ឋានទ័ពអាកាសកាលពីខែមុនបានរងការវាយប្រហារយ៉ាងធ្ងន់ធ្ងរហើយកងទ័ពស៊ីរីនិយាយថាគ្រប់រកែតអ៊ីស្រាអែលបានបាញ់មកធ្លាក់នៅក្បែរមូលដ្ឋានទ័ពក្រសួងការប្រទេសកម្ពុជា បានរៀបចំការសម្រួលប្រព័ន្ធការងាររបស់ខ្លួនជាថ្មីដោយក្នុងនោះគឺមានឯកអគ្គរដ្ឋទូតចំនួន7នាក់ត្រូវបានតែងតាំងនិងផ្លាស់ប្តូរព្រមទាំងរៀបចំមុខងារមួយចំនួនការសម្រួលនេះត្រូវបានលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសអះអាងថាគឺជាការកំណែតម្រង់របស់ក្រសួងដើម្បីឲ្យស្របតាមការវិវត្តថ្មីរបស់សកលលោកចំណែកឯកអគ្គរដ្ឋទូតវិញលោកថាក្រសួងបានបង្កើតគណៈកម្មការមួយសម្រាប់វិដំឡៃការងារប្រចាំឆ្នាំផងដែរសូមអញ្ជើញស្ដាប់
បាទ
អរគុណលោកជុំសន្តិរីដែលបានផ្ដល់កិច្ចសម្ភារដល់វត្តឈុកយុអេហ្វអឹមលោកជុំសន្តិរីកាលពីពេលថ្មីថ្មីនេះព្រះមហាក្សត្រព្រះកូនណាបានចេញលិខិតចេញព្រះរាជក្រឹត្យតែងតាំងនៅឯកអគ្គរដ្ឋទូតចំនួន7រូបដែលនឹងត្រូវផ្លាស់ប្ដូរនាពេលខាងមុខនេះដូច្នេះខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើឯកអគ្គរដ្ឋទូត7រូបនេះជាចំនួនផ្លូវការដែលត្រូវផ្លាស់ប្ដូរឬក៏យ៉ាងណាបាទ จำนวนได้เพิ่มทับโดนนั่นคืออาศัยในเลขาปิดจานนะระบบอะไรเนี่ยจะต้องรอบกระทรวงไหมไม่ได้มาที่มาถึงเงียบจู้จิโกก้าที่อันนั้นงานจับปิดใบชั่งน้ำไทยหลังไทยตีงานคาในตอนหลังน้ำไทยเป็นไงที่อาศัยในเลขาปิดเนี่ยปิดจานนะระบบนักการเมืองระบบกระทรวงการบอกติดเป็นเมื่อท่าตาใครอะไรนักเข้าไปเก็บเรื่องตุ้ดนะเขาจะปฏิบัติหน้าค่ะแต่ไอ้สัตว์ตุ๊กในผลต่อติดชั่งนั้นเงินเดือนไม่ได้ ถ้าไอ้การตุ้ดทำไมได้เติบแต่แต่งตั้งนี่มันบรรจุเตือนในทางไหนนะฮะเราแท็กเข้าการแต่งตั้งเหตุตุ้ดด้วยยืมเหมือนอาเงี้ยกับว่าเป็นวิธีการประชุมจังหวะที่ควรบทสอบในการแต่งตั้งเมาส์ทำโปรเซสอันนี้คือยืมไปสะสมการยืมตรงปีหรือ5 ปีบ้างหรือ1 ปีในการแต่งตั้งเลยให้ยืมไปตรวจสอบนะ ในฝ่ายประกอบนักการพักซ้ำหลายประเภทเลยค่ะสำหรับที่บ้านในกระทรวงอาจจะมีการเช่นในช่วงตัวการบ้านให้ธรรมดาตัวแสดงเงินแต่การเกี่ยวคือมันเป็นเกี่ยงปีใครได้บ้างมวยวินเทียดจมวินตันนังกระทรวงการบริหารจังมูลแต่มดองแต่ตรงตันนังกระทรวงมีเนี่ยจำนวนมีจำนวนมาเลือกลางทางกระทรวงกับปงแต่ทวีการเรียบจอมหรือก็ทักไก่ตมรงรัชนาสัมพันธ์กระทรวงสาธารณสุขไทยโลกอันนี้ยัยบ้านทานนี่คือจิกากับนายตมรงระบบกระทรวงเทพ นะเป็นมีเจพีอาร์ปีการไกลของรุ่งนั่นคือปัจจุบันนั่นคือกระทรวงการต่างประเทศมาดำเนินการการยึดไกลรุ่งในยุคการประชุมในการล้างผลต่อปีการเมืองสมาร์ทการบอกการเมืองที่ถูกต้องในปัจจุบันก็จะอันตรายยึดในการที่จะเดินยึดรู้คือการเมืองสมาร์ทการที่จะคงดำเนินในอันตรายยึดนะยึดตัวบ้านอะไร ในการที่จะเดินเนี่ยด้วยก็ก่อนเป็นต้นหนึ่งนั่งคำวิปปะบางการนั้นในการประชุมแต่หากจะการประชุมนั่งวิจัยไปเลยคืออันนี้การการแก้ถุงรุ่งการแก้ถุงรั้วอันนี้สัตว์เชื้อในจุดนัดบอลของกระทรวงแบบนั้นทำไมอย่างบางท่านที่มุ่งนั่งอันนี้ในทำคิดไม่นั่งนะนอกจากทับโตไอ้การที่ตูนนั่นคือดีเจียอันนี้ ที่เพราะสักที่ผมมาอันนี้ที่เพราะก็ได้ยังบอกอันนี้กระทรวงการต่างประเทศที่มันเป็นได้ที่มันจูนั่งเป็นคนก่อนนักไปชั้นยืดไปแต่เพื่อการอันนี้ยืดเป็นได้ปีเมื่อตาตัดเพียงจากนั้นเป็นตาตัดโตในทางไอ้อาการดีตัวทำไมบ่าบ่าลูกมันบานไปเจอท่ากระทรวงทรวงมีนไปยังหาประชุมตาไปยังหาประชุมนั่งมีนเอาไว้คลาดเถอะบ่าเป็นการผ่อนคลายที่มันเป็นข้อมูลการประชุมหรือทำไมคนที่มันลุกบ่าในปีใดอันนี้การทุ่มสมารถการเป็นคนลำบากต้องอันตรายที่มีการดำเนินการที่จะเนื้อเป็นการและ
មនុស្សអញ្ចឹងទេបានជាទទួលតែការបរទេសពេលនេះកំពុងតែដំណើរការសាងសង់អគារថ្មីបន្ថែមសម្រាប់ធ្វើការក៏ដូចជាអគារសម្រាប់មានវិជាស្ថានដែលការទូតនៅសម្រាប់សម្ដងអន្តរជាតិដើម្បីធ្វើការបណ្ដុះបណ្ដាលអ្នកការទូតបាទអំពីកញ្ចក់និងអាលិងលក្ខខណ្ឌថ្មីនឹងគេនេះជាគោលនយោបាយរបស់រដ្ឋាភិបាលឬក៏យ៉ាងណាបាទបាទអានឹងយើងគោលនយោបាយរបស់អាលិងរដ្ឋាភិបាលគឺលើកកាត់ជំរុញអំពីការកែតម្រូវលើគ្រប់វិស័យនៅក្នុងគ្រប់ស្ថាប័នក្រសួងមន្ត្រីទាំងអស់បាទបាទជុំវិញទៅនឹងករណីនេះដែលសម្រាប់លោកផ្ទាល់ជាអ្នកនាំពាក្យក្រសួងលោកយល់ឃើញថាការកំណែតម្រូវនេះអាចនឹងទទួលបានជោគជ័យទេមើលទៅបាទបាទតែចាក់ស្ដែងគឺថាការតម្រូវនេះគឺវាទទួលបានអរិញការកាសាគុំការគ្រប់គ្រងពីអរិញដែលមិនបីជាកាត់បាត់ក្នុងក្រសួងការបរទេសបាទហើយបើយើងពិនិត្យមើលលើសន្តិភាពការងារក៏យើងឃើញថាវាបានឆ្លើយតបមួយជំនាញចំពោះអរិញនៅសម្បុកពលការងារទីខុសចាក់ស្ដែងគឺក្រសួងការបរទេសគឺមិនធ្វើការអូសរុបអរិញរៀងលទ្ធផលនៃការជួយដល់អរិញពលរដ្ឋនិងពលករពលករនេះនិងពលរដ្ឋខ្មែរនៅក្រៅប្រទេសប្រចាំឆ្នាំនោះដូច្នេះគណៈកម្មការបង្ហាញតែឃើញថាជាការរីកចម្រើនមួយជាសមិទ្ធផលមួយដែលក្រសួងការបរទេសត្រូវកំណត់ការទៀតសម្រាប់បានបាទ
ជាចុងក្រោយខ្ញុំចង់បញ្ជាក់គោចំហររបស់ក្រសួងការបរទេសតែម្ដងចំពោះអង្គទូតនានាជាពិសេសឯកអគ្គរដ្ឋទូតនៅតាមបណ្ដាប្រទេសនានាដែលជាតំណាងឲ្យប្រទេសកម្ពុជាតើបើសិនជាដំណើរការរបស់គាត់ធ្វើការងារមិនមានប្រសិទ្ធភាពហើយមិនចំគោលដៅដែលរដ្ឋាភិបាលដាក់ចេញតើក្រសួងនឹងមានវិធានការដកចេញអគ្គរដ្ឋទូតណាដែលមិនបានបំពេញការងារជូនប្រទេសជាតិដែលមានប្រសិទ្ធភាពទេ តែបាត់លេខក្នុងក្រសួងការបរទេសគឺយើងមានបានតែនៅក្នុងក្រសួងការបរទេសនេះគណៈកម្មការមួយបាទបាទសុចរិតវិនិច្ឆ័យទៅលើអាដឹងរៀងការងារបោះបន្តិចឆ្កាព្រមទាំងអាដឹងការងារបោះបន្តិចឆ្កានៅខាងប្រទេសថោកដូច្នេះនេះជាសមត្ថកិច្ចរបស់គណៈកម្មការអាដឹងក្រសួងក្នុងការកំណត់លេខការងារហ្នឹងបាទបាទអញ្ចឹងការវិដំឡៃហ្នឹងអាចនឹងរយៈពេលប្រមាណឆ្នាំដែរដែលខាងគណៈកម្មការវិដំឡៃហ្នឹង ខ្ញុំសូមជម្រាបជូនដល់អ្នកវិទ្យាសមាគមគណៈកម្មការបវិគុកកកជួងសម្រាប់ទូកាសិទ្ធវិផុតជាដឹងនៃលទ្ធភាពពីសមាគមរបស់ខ្ញុំក្នុងការធ្វើអត្ថបទបំផុតពីការងាររបស់គណៈកម្មការបាទអរគុណច្រើនលោកជុំសន្តិរិនដែលនាំពាក្យក្រសួងការបរទេសដែលបានផ្ដល់កិច្ចពិភាក្សាដល់វិសុខវិយោសូមជម្រាបលាលោកបាទ ថ្មីថ្មីនេះអាញាធរបានចាប់កូនមន្ត្រីជាន់ខ្ពស់នៃក្រសួងមួយដែលជាប់ពាក់ព័ន្ធគ្រឿងញៀនហើយរឿងនេះបានធ្វើឲ្យមានការចាប់អារម្មណ៍ច្រើនផងដែរនៅលើបណ្ដាញសង្គមចំពោះបញ្ហានេះអគ្គលេខាធិការនៃអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនលោកមាសវិរិទ្ធបញ្ជាក់ថាអាញាធរចាប់មិនរើសមុខឡើយក្នុងការបង្ក្រាបបទល្មើសគ្រឿងញៀនទោះអ្នកនោះមានមុខមាត់ធំប៉ុណ្ណាឬមានបុណ្យស័ក្តិខ្ពស់ក្នុងជួររដ
នុញ្ញាតផ្ដល់បទសម្ភាសន៍ដល់វិទ្យុ VAYO នៅក្នុងនីតិបច្ចុប្បន្នភាពសង្គមហើយសូមជម្រាបជូនដល់លោកអ្នកស្ដាប់ផងដែរថាលោកមេរិតគឺជាអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបាទលោកអវិរិទ្ធបយងតាមរបាយការណ៍នឹងគឺដូចជារឿងនៅគួរភ្ញាក់ផ្អើលមួយដែរដោយសារតែត្រឹមតែរយៈពេល10ថ្ងៃប៉ុណ្ណោះអាជ្ញាធរនឹងបានបង្ក្រាបបទល្មើសគ្រឿងញៀនបានរហូតដល់ជិត400ករណីហើយនឹងឃាត់ខ្លួនបានមនុស្សរហូតដល់ជិត1000នាក់ឯណោះបាទលោកអវិរិទ្ធរយៈពេល2សប្តាហ៍មកនេះតើយុទ្ធនាការបង្ក្រាបបទល្មើសគ្រឿងញៀនអាជ្ញាធរមានយុទ្ធសាស្ត្រដូចម្តេចខ្លះទើបទទួលបានលទ្ធផលយ៉ាងដូចនេះបាទបាទជារួមគឺក្រុមលេខាធិការឋានដែលជាសេនាធិការជាប្រធានដឹកនាំយុទ្ធនាការនៅមានសម័យកាលហើយយុទ្ធភាពបានយកចិត្តទុកដាក់ក្នុងការជំរុញនិងបន្តការណែនាំការអនុវត្តខ្លឹមសារស្តីពីផែនការយុទ្ធនាការប្រយុទ្ធឆាំងគ្រឿងញៀនលើវិធានការខាង5ដែលបានបញ្ញត្តិក្នុងផែនការស្តីពីយុទ្ធនាការនោះទាំងរួមមានវិធានការអប់រំចប់ផ្សាយគឺវិធានការរដ្ឋបាលវិធានការអនុវត្តច្បាប់វិធានការជាបាលស្ដារបេសកកម្មសាធារណៈនិងការបើកកិច្ចសហប្រតិបត្តិការអន្តរជាតិជាមួយប្រទេសជាប់ព្រំដែនក៏ដូចជាដៃគូអភិវឌ្ឍន៍និងបណ្ដាអង្គការដៃគូនានាធ្វើកិច្ចការងារយុទ្ធឆាំងគ្រឿងញៀននៅលើពិភពលោកជាលទ្ធផលបដាមចេញពីខ្លឹមសារដែលបានកំណត់នៅក្នុងផែនការស្តីពីយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់ដំណាក់កាលទី1ដែលប្រមុខរដ្ឋាភិបាលត្រូវបានដាក់ចេញនូវសមត្ថកិច្ចពាក់ព័ន្ធក្នុងការអនុវត្តទូនទីភារកិច្ចបានយកចិត្តទុកដាក់ធ្វើកម្មភាពស្រុកគ្នាគ្រាន់ថាមិនទាន់រលូនយ៉ាងស្រង់ទេព្រោះតែវាជាដំណាក់កាលនៃការចាប់ផ្ដើមប៉ុន្តែសម្រាប់រយៈពេលជាង10ថ្ងៃកន្លងមកនេះគឺថាផលិតផលដែលយើងសរុបបានប្រចាំថ្ងៃគឺជាប្រចាំឃើញពីកិច្ចខិតខំប្រឹងប្រែងជាមួយនឹងការយកចិត្តទុកដាក់បន្តទៅការទទួលខុសត្រូវពីថ្នាក់ដឹកនាំទាំងនៅថ្នាក់ជាតិក៏ដូចជានៅថ្នាក់ក្រោមជាតិជាមួយនឹងការចូលរួមគ្រប់គ្រងពីប្រជាពលរដ្ឋហើយវាខ្លាយទៅជាចរន្តមួយស្របទៅនឹងខ្លឹមសារដែលយើងហៅថាយុទ្ធនាការដែលមានការចូលរួមទាំងអស់គ្នាគ្រប់ទិដ្ឋភាពនៅសមាជិករបស់សង្គមដែលមានការពាក់ព័ន្ធមិនត្រឹមតែនៅក្នុងការងារឬក្នុងសហគមន៍ទេវាមានទាំងកម្មភាពនៅតាមសាលារៀននៅតាមវិទ្យាល័យនៅវិទ្យាល័យក៏ដូចជាអំព្រឹត្តឋានដំប្រតាមចំនួនផងដែរបាទអញ្ចឹងអាជ្ញាធរដែលចោះបង្ក្រាបគ្រឿងញៀនស្លៀកពាក់ជាស៊ីវិលឬក៏ជាការបង្ក្រាបជាឯកសណ្ឋានត្រង់ត្រីធំហ្នឹងវាជារួមការបង្ក្រាបបទល្មើសមានវិធីនិងស្របទៅតាមជំនាញរបស់សមត្ថកិច្ចក៏ដូចជាទេពកោសល្យនៃការបង្ក្រាបរបស់សមត្ថកិច្ចអញ្ចឹងវាអាចមានគោលជាតម្រូវពេលដែលយើងឃើញជាក់ស្ដែងយើងបង្ក្រាបជាក់ស្ដែងឲ្យតែខ្លួនមានសមត្ថកិច្ចពាក់ព័ន្ធទៅនឹងការបង្ក្រាបឬក៏ខ្លួនមានចូលរួមផ្ដល់ព័ត៌មានឬ
បាទចុះចំពោះគោលដៅនឹងភូមិសាស្ត្រវិញតើទីតាំងសំខាន់សំខាន់ណាខ្លះដែលបានកំណត់រុករកបទល្មើសគ្រឿងញៀនហើយបើតាមការសង្កល់របស់លោកនឹងតំបន់ណាដែលមានបទល្មើសគ្រឿងញៀនច្រើនជាងគេបាទទីច្រើនបទល្មើសគ្រឿងញៀនកើតនៅកន្លែងដែលយើងពិបាកប្រកគេហៅថាសម្បត្តិនៃតំបន់ទីក្រុងនឹងកើតមានទៅតាមឱកាសនៅពេលវេលាដែលក្រុមធ្វើសកម្មភាពពាក់ព័ន្ធបទល្មើសនឹងយល់ថាវាជាឱកាសសម្រាប់ពួកគេចឹងសមត្ថកិច្ចក៏ត្រូវពិនិត្យថាតើឱកាសណាពេលវេលាណានៅទីកន្លែងណាដែលជាពេលវេលាឱកាសនៅទីកន្លែងណាអាចងាយកើតមានបទល្មើសត្រូវពួនស្ទាក់នឹងលោកចាំឃ្លាំមើលហើយធ្វើការបង្ក្រាបប្រសិនបើបទល្មើសកើតមានដោយបង្ក្រាបគ្រប់ទម្រង់បទល្មើសដែលរួមមានការចរាចរណ៍ជួញដូរតាមទឹកនិងការប្រើប្រាស់គ្រឿងញៀនដែលសម្អាតបរិយាកាសនៅក្នុងមូលដ្ឋានក្រោមដែនសមត្ថកិច្ចរបស់ខ្លួននឹងឲ្យមានភាពស្អាតស្អំមិនជាប់ពាក់ព័ន្ធទៅនឹងបញ្ហាព្រឺបាទលោកមីសវិរិទ្ធដោយសារតែថ្មីថ្មីនេះក៏មានការចាប់អារម្មណ៍ផងដែរដោយសារតែអាជ្ញាធរនឹងបានចាប់កូនមន្ត្រីចាស់ខ្ពស់នៃក្រសួងមួយប្រហែលជាលោកបានជ្រាបហើយអញ្ចឹងទេអាចនិយាយថាបើទោះបីជាកូនឬក៏អ្នកមានមុខមាត់ប៉ុណ្ណាក៏ដោយឲ្យតែពាក់ព័ន្ធនឹងគ្រឿងញៀនអាជ្ញាធរចាប់មិនរើសមុខឡើយមិនអញ្ចឹងបាទបាទការបង្ក្រាបបទល្មើសគេមិនអនុវត្តតែនៅលើអ្នកនេះលើអ្នកនោះគឺក៏សមាជិកនេះសមាជិកនោះដែរហើយតែតាមប្រព្រឹត្តបទល្មើសគ្រឿងញៀនគឺសមត្ថកិច្ចដែលមានសមត្ថភាពគ្រប់គ្រាន់នឹងធ្វើការបង្ក្រាបអញ្ចឹងយើងអត់បានថាប្រក្រាបនឹងទៅដល់សួរគេទេអ្នកនេះកូនអ្នកណាអូនឯងជ័យអីអត់តែមានបទល្មើសបង្ក្រាបទៅហើយបន្ទាប់មកការបង្ក្រាបត្រូវដឹកនាំនៅសាលាពន្យល់ដោយសេរីអញ្ញានៅក្នុងដែនសមត្ថកិច្ចនីមួយៗបាទហើយក្រោយពីយើងធ្វើការបង្ក្រាបរួចហើយត្រូវបញ្ជូនទៅតុលាការដោយប្រកាន់ថាបុគ្គលទាំងអស់ស្មារតីនេះទទួលមុខច្បាប់ចាប់ពីថ្ងៃទី22ខែធ្នូឆ្នាំ2016កន្លងទៅសម្ដេចកលាហើយក្នុងមានជាប្រធានដឹកនាំយុទ្ធនាការបានផ្សព្វផ្សាយនិងណែនាំយ៉ាងច្បាស់នៅក្នុងយុទ្ធនាការផ្សព្វផ្សាយនោះថាទាំងអស់គ្នាត្រូវស្មារតីគ្នាទទួលមុខច្បាប់ហើយគ្មានអន្តរាគមន៍ចាប់តពន់ទៅនឹងការបង្ក្រាបថាកូនអ្នកនេះកូនអ្នកនោះខ្ញុំលើកតព័រមានទេតែលទ្ធផលនឹងរបាយការណ៍ជំនាញអសនតបានមកដល់ដៃដល់ហើយទេថាតើយើងសង្ខេបនៅប្រមូលព័ត៌មានទៅនឹងការបង្ក្រាបចំនួនករណីជនល្មើសដែលមានការពាក់ព័ន្ធប្រមាណអ្នកភេទប្រមាណអ្នកនេះតែឈ្មោះលម្អិតគឺអត់បានតែមិនណាខ្ញុំបានទទួលស្គាល់ថាឃើញបណ្ដាញសង្គម Facebookបានលើកខាងឈ្មោះនេះឈ្មោះនេះអញ្ចឹងដែរប៉ុន្តែក្នុងការអនុវត្តច្បាប់ជាក់ស្ដែងគឺយើងមិនដែរទៅចង្អុលទៅអ្នកមានអនុវត្តបុគ្គលណាប្រភេទបុគ្គលនោះទទួលខុសត្រូវបាទមួយវិញទៀតដែរដូចឲ្យលោកវិរិទ្ធបានលើកឡើងខាងដើមដែរគឺជាយុទ្ធនាការលើកដំបូងអញ្ចឹងទេដូចជាមិនទាន់រៀបរយប៉ុន្មានទេដូច្នេះអាជ្ញាធរនឹងរៀបចំបង្កើនការបង្ក្រាបបែបណាបន្តទៀតដែរបាទកាលពីម្សិលមិញអាយបានឯកឧត្តមនាយកស្ពឿនកិច្ចស្នងការនគរបាលជាតិនឹងជាសភាលេខាធិការឋានក្នុងការអនុវត្តវិធានការយុទ្ធឆាំងគ្រឿងញៀនបានណែនាំទៅសមាជិកក្រុមលេខាធិការឋាននិងដាក់នៅសូចនាករជាការណែនាំនិងជាការជំរុញឲ្យបង្កើនសកម្មភាពនិងបង្កើនការយកចិត្តទុកដាក់ក្នុងសកម្មភាពឲ្យបានស្របស្របគ្នាដោយមិនបង្អង់ដៃមិនមានការអនុគ្រោះហើយក្រុមពងថានឹងទទួលបានលទ្ធផលក្នុងគោលដៅប្រែក្លាយបរិយាកាសអាប់អួរបរិយាកាសអវិជ្ជមានឲ្យទៅជាបរិយាកាសមួយមានលក្ខណៈល្អប្រសើរអាចទទួលយកបានសម្រាប់សង្គមជាពិសេសគឺការប្រែប្រួលពីភាពអវិជ្ជមានទៅរកភាពវិជ្ជមានឲ្យស្របទៅនឹងខ្លឹមសារនៃផែនការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនបាទឥឡូវចុងក្រោយនេះលោកមានអ្វីបន្ថែមបាទពីមានឲ្យមហាជនជាពលរដ្ឋជាពិសេសយុវជនមកពីបរិស័យទីនិយាយថាជាចំពោះគ្រឿងញៀនហើយអាណាព្យាបាលដែលមានកូនមកឆ្លាយខ្លួនទៅជាអ្នកសត្វក្រោមអតិពលគ្រឿងញៀនឬឆ្លាយទៅជាអ្នកញៀនបញ្ញត្តិរួមរាល់ដូច្នេះនឹងលើកទឹកចិត្តពួកគេឲ្យទៅទទួលយកសេវាព្យាបាលនៅតាមមន្ទីរពេទ្យកាយឬក៏តាមគ្រប់សុខភាពដែលមានមានទំនុកចិត្តហើយនឹងមានចិត្តកលែងស្នាក់នៅរបស់ខ្លួនឬក៏អាចបញ្ជូនកូនទៅទទួលយកសេវាព្យាបាលនៅតាមមណ្ឌលបណ្ដោះអាសន្នសម្រាប់ព្យាបាលតាមនីតិសម្បទាដែលគ្រប់គ្រងដោយរដ្ឋឬក៏ឯកជនទៅតាមចំណង់ចំណូលចិត្តរបស់ខ្លួនហើយទាំងនេះសេវាដែលបំ
ប្រតិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនេតិមរតកវប្បធម៌នេះសប្តាហ៍នេះគឺនយោបាយប្រាសាទនិពន្ធនិងជំនឿក្នុងការព្យាបាលជំងឺ ក្រៅពីជារមណីយដ្ឋានទេសចរដ៏ទាក់ទាញមួយក្នុងតំបន់អង្គរប្រាសាទនិពន្ធក៏ត្រូវបានអ្នកស្រុកមានជំនឿថាជាកន្លែងព្យាបាលជំងឺដ៏ស័ក្តិសិទ្ធិមួយដែលភ្នត់គំនិតនេះបានដកជាប់មកតាំងពីបុរាណកាលចង់ដឹងថាតើប្រាសាទមួយនេះមានប្រវត្តិយ៉ាងដូចម្តេចហើយតើហេតុអ្វីបានជាគេមានជំនឿថាប្រាសាទនេះជាកន្លែងព្យាបាលជំងឺដ៏ស័ក្តិសិទ្ធិសូមស្ដាប់ជិនសុជាតា ប្រាសាទនិពន្ធត្រូវបានសាងសង់ឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7មានឆ្នាំ1611ដើម្បីឧទ្ទិសថ្វាយព្រះពុទ្ធសាសនាមហាយានប្រាសាទនេះស្ថិតនៅផ្លូវវងធំនៃតំបន់អង្គរសាងសង់លើទំហំដី 350ម៉ែត្របួនជ្រុងស្មើមានចម្ងាយ15គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបប្រាសាទនេះមានស្រះបន្សំទឹកបរិសុទ្ធ 8 ដែលរៀបចំឲ្យមានជាសញ្ញាលេខបូកជានិមិត្តរូបនៃសញ្ញាមន្ទីរពេទ្យ សិលាចារឹកប្រាសាទព្រះខាន់នៅត្រង់លបាស់ទី41បាននិយាយអំពីនាគពន់ថាមានកោះដ៏ឧត្តុង្គឧត្តមមួយលេចស្រះចែងចាំងអស់ស្រះទាំងឡាយដែលព័ទ្ធជុំវិញនោះហើយដែលលៀងជំរះបាបកម្មនៃអ្នកដែលបានមកដល់ទីនោះប្រាសាទនិពន់មានសន្តានលក្ខណៈខុសប្លែកពីគេទាំងអស់គឺមានតែប្រាសាទមួយសង់នៅកណ្ដាលបាតស្រះប្រាសាតមានរាងប្រហាក់ប្រហែលនឹងចិតដីក៏ប៉ុន្តែជ្រុងកំពែងទាំង 4 ទឹដែលមានរូបចម្លាក់ហើយចម្លាក់ទាំង 4ទឹះនោះជាតំណាងឲ្យធាតុ 4គឺតំណាងឲ្យធាតុដីធាតុភ្លើងធាតុខ្យល់និងធាតុទឹកធាតុដីតំណាងដោយរូបចម្លាក់ក្បាលមនុស្សស្ថិតនៅទិសខាងកើតធាតុភ្លើងតំណាងដោយរូបចម្លាក់ក្បាលតោស្ថិតនៅទិសខាងត្បូងធាតុខ្យល់តំណាងដោយរូបចម្លាក់ក្បាលសេះស្ថិតនៅទិសខាងលិចនិងធាតុទឹកតំណាងដោយរូបចម្លាក់ក្បាលដំរីស្ថិតនៅទិសខាងជើង នៅលើរូបចម្លាក់ទាំង4នោះគឺមានចម្ពួយសម្រាប់បង្ហូរទឹកចុះមកហើយទឹកដែលហូរចេញតាមចម្ពួយទាំង4នោះត្រូវបានគេជឿថាជាទឹកស័ក្តិសិទ្ធិដែលអាចព្យាបាលជំងឺបានទិសខាងកើតនៃប្រាសាទនិពន្ធតំណាងឲ្យព្រះវិស្ណុសម្រាប់ព្យាបាលមនុស្សណាដែលខ្វះធាតុដីចំនួននោះបើមនុស្សណាខ្វះធាតុនេះហើយគេត្រូវតែបញ្ជូនមនុស្សទាំងនោះដើម្បីមកព្យាបាលដោយអង្គុយសំពះនៅខាងក្រោមមាត់ព្រះវិស្ណុដែលមានក្បាលជារូបមនុស្ស ហើយព្រះគ្រូដែលព្យាបាលត្រូវដងទឹកពីក្នុងស្រះដែលជាថ្នាំដ៏ស័ក្តិសិទ្ធិមកចាក់ពីលើទឹកនោះហូរចូលតាមមាត់ព្រះវិស្ណុធ្លាក់មកស្រោចលើក្បាលអ្នកជំងឺបន្ទាប់មកអ្នកជំងឺនោះនឹងជាសះស្បើយទឹកខាងលិចនៃប្រាសាទតំណាងឲ្យក្បាលសេះសម្រាប់ព្យាបាលឲ្យមនុស្សលោកដែលខ្វះធាតុខ្យល់ប្រសិនបើអ្នកណាត្រូវហោរាទាយដឹងថាខ្វះធាតុខ្យល់ហើយនោះ អ្នកនោះត្រូវតែមកព្យាបាលនៅប្រាសាទនេះដោយអង្គុយនៅទីក្រៅមាត់សេះហើយលើកដៃទាំងពីរសំពះឡើងលើហើយត្រូវព្រះគ្រូដែលជាអ្នកព្យាបាលបានដងទឹកស្រះនោះដែលជាថ្នាំដ៏ស័ក្តិសិទ្ធិរបស់ខ្មែរមកចាក់ពីលើហើយទឹកនោះក៏បានចូលទៅក្នុងមាត់សេះបន្តរហូតមកស្រោចលើក្បាលខ្លួនប្រាណអ្នកជំងឺធ្វើឲ្យអ្នកជំងឺមានធាតុខ្យល់នេះឡើងវិញទិសខាងត្បូងនៃប្រាសាទសម្រាប់មនុស្សខ្វះធាតុភ្លើងនៅទិសខាងត្បូងនោះ មានក្បាលតោសម្រាប់ព្យាបាលដោយព្រះគ្រូតម្រូវឲ្យអ្នកជំងឺដែលខ្វះធាតុភ្លើងអង្គុយសំពះនៅខាងក្រោមក្បាលតោហើយព្រះគ្រូចោះដងទឹកពីក្នុងស្រះមកចាក់តាមតោដែលទឹកថ្នាំនោះនឹងហូរធ្លាក់តាមមាត់តោមកស្រោចលើខ្លួនប្រាណអ្នកជំងឺ
ើឲ្យមនុស្សដែលមានអាការៈរោគខ្វះធាតុខាងលើនឹងត្រូវជាសះស្បើយឡើងវិញចំណែកទិសខាងជើងបើមនុស្សណាម្នាក់ត្រូវហោរាសាស្ត្រទីថាខ្វះធាតុទឹកត្រូវបញ្ជូនមកទិសខាងជើងដែលមានរូបក្បាលដំរីសម្រាប់ព្យាបាលឲ្យជាដោយព្រះគ្រូព្យាបាលដំរីឲ្យអ្នកជំងឺអង្គុយក្រោមព្រះបាទដំរីហើយលើកដៃទាំងពីរឡើងលើសំពះពេលនោះព្រះគ្រូចុះទៅដងទឹកនៅក្នុងស្រះនៃប្រាសាទដែលជាទឹកថ្នាំដ៏ស័ក្តិសិទ្ធិនោះមកចាក់តាមតោរួចហើយបន្តហូរធ្លាក់តាមមាត់ដំរីស្រោចស្រពលើខ្លួនប្រាណអ្នកជំងឺធ្វើឲ្យអ្នកជំងឺដែលខ្វះធាតុទឹកនោះជាសះស្បើយឡើងវិញបាទតាមប្រេងនិទានខ្មែរបានដំណាលថាកាលពីដើមឡើយនៅក្នុងស្រះមួយដែលស្ដេចចំនួននោះបានសាងសង់ប្រាសាទក្នុងទឹកស្រះនេះមានឫសឈើឫសព្រៃទាំង1200មុខដែលត្រាំនៅក្នុងស្រះនេះដោយឫសឈើឬព្រៃទាំង1200មុខនេះគឺសត្វតាជាតិដើមថ្នាំទាំងអស់សម្រាប់ព្យាបាលអ្នកជំងឺដែលខ្វះធាតុទាំង4គឺធាតុទឹកធាតុដីធាតុភ្លើងនិងធាតុខ្យល់ហើយថ្នាំដែលព្យាបាលក្នុងស្រះគឺជាវត្ថុដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ព្យាបាលដល់អ្នកជំងឺយ៉ាងណាក្តីមកទល់ពេលបច្ចុប្បន្ននេះអ្នកស្រុកនៅតែមានជំនឿថាប្រាសាទនិព័ន្ធនៅតែមានសក្តានុពលខាងព្យាបាលជំងឺទោះយ៉ាងនៅទីនោះសម្បូរទៅដោយរុក្ខជាតិដុះជាច្រើនដែលសិតស្ទឹងជាថ្នាំអ្នកស្រុកដែលរស់នៅតំបន់នោះបានឲ្យដឹងថារុក្ខជាតិដែលមានដុះនៅតំបន់នោះមានដូចជាវល្លិប្រេងអេសីផ្សំស្រេចត្រៀលស្វាត្រូវចឹងកញ្ជើបាយដៃអណ្ដាតត្រកួនព្រះកំចាត់វល្លិមាសព្រះដង្កប់សង្ខារមកប្រៃជាដើមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM លោកលោកស្រីនាងកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មាន1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា